ចាសួស្តីបងប្អូនទាំងអស់គ្នាយើងស្រីមុនទៅណាសម្អាតខ្លួនបបែងខ្លួនយឺតជាងបរោះទៀតប៉ុន្តែប្រុសខ្លះក៏គាត់ចង់ស្អាតដែរប៉ុន្តែគាត់អត់ដូចយើងពេកទេជើងបងប្អូនលាបថ្នាំសក់អ៊ុតសក់គៀបសក់ធ្វើកញ្ចក់ដៃកញ្ចក់ជើងម៉ាស្សាអីចឹងហើយប្រដាប់ប្រដាកន្លែងសាឡនហ្នឹងគឺគាត់មានមកចាប់ហើយម្ចាស់សាឡនហ្នឹងក៏និយាយទៅគាត់ក៏ស្រស់ស្អាតដែរបងប្អូនហើយពួកបងប្អូនត្រូវការអីមិនចាំថាតូបមួយណាសាឡនមួយណាយើងមិនបាច់ប្រកាន់យើងទៅកន្លែងគាត់ក៏មួយយ៉ាងដែរគឺគាត់មានសពគ្រប់អញ្ចឹងបងប្អូនហើយតម្លៃក៏មិនថ្លៃប្រហែលទេបងប្អូនសមរម្យនឹងធ្វើចាឃើញទេបងប្អូនគឺម្ចាស់សាឡននេះគឺស្រស់ស្អាតណាស់ចាបងប្អូនបើត្រូវការអីទៅកន្លែងគាត់ទៅបងប្អូនចាហើយយើងយឺតយ៉ាវជាងបរោះបន្តិចហើយប៉ុន្តែគឺយើងមិនធ្វើទេគឺវាអត់ស្អាតទេចូលគេមិនចោះទេប៉ិតមែនទេសម័យបច្ចុប្បន្ននេះហើយគឺមិនដូចពីដើមទេបងប្អូនចាហ្នឹងហើយបងប្អូនឃើញទេគឺអ្នកធ្វើមិនថាលាបថ្នាំសក់មិនថាគៀបសក់ត្រង់មិនថាធ្វើកញ្ចក់ដៃកញ្ចក់ជើងទេបងប្អូនគឺមួយថ្ងៃហ្នឹងចាំប្រហែល4 10 20នាក់បងប្អូនគឺខ្ញុំទៅឃើញពិតហ្មងគឺច្បាស់នឹងភ្នែកខ្ញុំហ្មងចាបងប្អូនបើត្រូវការគឺទៅកន្លែងគាត់ទៅបើកន្លែងគេរវល់ឃើញទេចាបងប្អូនយើងមិនថាស្អប់ស្លន់ទេណាយកណាទេគ្រាន់ថាបើគាត់រវល់តែឲ្យល្អព្រោះឆ្នាំហ្នឹងចង់ថាក្មួយដាក់តាមចប់ចាអរគុណច្រើន